រៀននឹងបានតែ 15% ទេគេហៅថាជំនាញ skill របស់យើងជាភាសាមួយក្នុង5ភាសាឥឡូវខ្ញុំនិយាយ5ភាសាទីសិនណាគ្រូណាភាសាទី1គឺភាសាខ្មែរយើងនេះហើយភាសាទី2គឺភាសាអីគេសកលពីមុនបារាំងឥឡូវអង់គ្លេសថ្ងៃគាត់ចិនមិនដឹងចឹងនិយាយភាសាសកលទី3ភាសាអីហើយបើចេះភាសានឹងណាក៏រកការធ្វើបានហើយភាសាបច្ចេកវិទ្យាបានណាគ្រូលោកគ្រូអត់ចេះវាយអ៊ីនធឺណិត Facebook ឆ្លើយឆ្លងអីណាសង់ថ្មងគ្នារហូតសង្សារក៏មិនបានផងបាទនិយាយចំអញ្ចឹងចេះភាសាបច្ចេកវិទ្យាចុះបើចេះនឹងហើយទៅចេះភាសាទៀតដើម្បីជោគជ័យធ្វើអ្នកធំរោស៊ីមានបានគេនាំមកភាសាអីគេភាសាការទូតតំណាក់តំណងរស់រាយចុះបើលើកទូរស័ព្ទមក Hello មានកាយក៏អត់នៅទេຕ້ອງໄດ້ປະຈັກແຂພ້ອມໃຫ້ມາດອຈັດເລງຕິດຄັ້ງຫມອງຈົ່ວວ່າຖ້າ good morning ໃຫ້ລົນສຸສດີລະປູບາດສຸກສະບາຍມີກາອີ່ໂອສົມໂຕກໍຕໍາຈັ່ງໃໝ່ລະປູອາດຂ້ອຍເຕໂຕໄວ້ບານອັດຈ້ອງດາຕໍ່ດອກົມຫຸນໃຫ້ປະຕກາຍນາໃດນັ້ນຍົ້ມຈ້ອງສົມບານມະເນຍນັ້ນລະឲ្យກອດឲ្យຫມອດບໍ່ឲ្យໄດ້ຍົ້ມໂຍລະໄວ້ຕັ້ງຈະບັດກອດສູ່ຄມួយຄມួយອາດຖືການນີ້ບານຊ្នាំໃຫ້ຍົ້ມຖື7ຊ្នាំໃຫ້ລະປູໃຫ້ຄມួយບານຫມານ250អូលោកអើយលោក500ក្មួយបើកស្អែកឡើងអញ្ចឹងសំខាន់ណាស់ភាសាទី4ហ្នឹងភាសាការទូតតំណាក់តំណងរស់រីរយៈតពជាប្រិយវិធស្វាគមហើយចាំភាសាទី5មើលអ្នកណាគេស្ម័គ្រចិត្តភាសាទី5ថ្ងៃទៅសាលាទៅអីទេនេះភាសាអាជីពដែលក្មួយក្មួយបងប្អូនកំពុងតែរៀនហ្នឹងហើយណាបាទអ្នកខ្លះរៀនពីខាងវិស្វករអ្នកខ្លះខាងគណិតវិទ្យាអ្នកខ្លះគឺខាង architecture អ្នកខ្លះខាងសាងសង់អីផ្សេងៗយ៉ាងហ្នឹងហើយភាសាទី5បាទសំខាន់ណាស់អញ្ចឹងភាសាទី5ធ្វើឲ្យយើងជោគជ័យណាបាទហើយខ្ញុំនិយាយមិញតាក់ទងពី4 5ភាសាហ្នឹងណាបាទដែលថាធ្វើអញ្ចឹងខំរៀនហ្នឹងអា5ភាសាអាទី5ហ្នឹងជំនាញតែ 15% ទេដែលត្រូវការគេហៅថា hard skillskill ដែលចាំបាច់ជំនាញប៉ុន្តែធ្វើអត់ការទាំងអស់បានគ្រាន់តែអបកិច្ចណាសិទ្ធិភាសាសំខាន់ជាងគេគឺ 85% ធ្វើឲ្យយើងមហាជោគជ័យគេស្រឡាញ់ស្អប់ឬក៏គេបាត់យើងមុខយើងបានគឺគេហៅថា soft skill ណា soft skill ហ្នឹងភាសាទន់ភ្លន់រស់រាយរាក់ទាក់ប្រជាប្រិយភាពមយាទបានចរិតមិនអន់ណាភាពថ្លៃថ្នូរអង់គ្លេសគេថា character ណាខ្ញុំ slow ខ្ញុំចិត្តបាខ្ញុំល្អហ្នឹងគេ character ហើយមួយទៀតគេថា attitude រឹកអឺឆ្លើយគឺទន់ភ្លន់ហើយមួយទៀតគេថា personality stubborn រឹកណាកាចឬក៏ល្អ slow ចេះជួយគេប្រមាណពាក្យហ្នឹងបូកនឹងគេហៅថាប្រជាប្រិយភាពភាពរស់រាយភាសាទន់ភ្លន់អាហ្នឹងហើយដែលបងប្អូនទាំងអស់គ្នាក្នុងនេះចង់ជោគជ័យនេះឱសថប្រានមេងលៀងជួយលោកអ្នកមានកូនតាមប្រាថ្នានិងជួយដោះស្រាយបញ្ហាផ្លូវភេទឯកទេសកែរូបឬដងបាតូលីមួកបើកលៀននឹងធ្វើអាយុវែងជើងមានផលិតផលអាហារបំប៉ននិងឱសថប្រានដូចជាស្រាអឱសថប្រានចំណាំងឈើប្រភេទស្ងោស្រាសម្បត្តិ spirulina ដំណាប់ផ្លែឈើសម្រាប់ការបត់ជើងនិងសម្រាប់ទម្ងន់តែបៃតងសុខភាពនិងកាហ្វេសុខភាពឯកទេសកែរូបដូចជាទឹកនំផ្អែមលើសឈាមស្លាប់មួយចំនួនខ្លួនរោគស្ត្រីទូទៅមហារីកគ្រប់ប្រភេទខ្លោនលូនខ្សោយផ្លូវភេទអត់កូនក្រពះពោះវៀនរ៉ាំរ៉ៃឈឺសន្លាក់ដៃជើងនិងថ្លើមគ្រប់ប្រភេទខ្សោយបេះដូងស្គមរីងរៃហើយហត់អស់កម្លាំងហូបមិនបានសម្រាប់មិនដួលឬដងបាតូលីមួកនិងជំងឺទូទៅគ្រប់ប្រភេទទៀតសម្រាប់អ្នកដែលមិនឈឺក៏អាចប្រើការពារទុកមុនគឺធ្វើឲ្យសុខភាពកាន់តែល្អរឹងមាំបើលោកអ្នកចង់ឲ្យឪពុកម្ដាយលោកអ្នកមានសុខភាពរឹងមាំហើយល្អប្រសើរនោះត្រូវប្រើជាចាំបាច់ឱកាសពិសេសទិញ2ឈុតថែមជូន1ឈុតលោកអ្នកអាចធ្វើការទំនាក់ទំនងទិញតាមរយៈ Facebook ផ្ទាល់ឬក៏ Inbox ហើយអាចតាមដានតាមលេខទូរស័ព្ទនៅខាងក្រោមនេះឱសថបុរាណមេងលៀង1ឈុត120,000រៀលឬ $30ទិញ2ឈុតថែមជូន1ឈុតដឹកជញ្ជូនឥតគិតថ្លៃ
សារាយសមុទ្រ spirulina $45 ក្នុង1កំប៉ុងទិញ1ថែមជូន1ទិញ2ថែមជូន4កំប៉ុងដំណាប់ផ្លែឈើ$25ក្នុង1ប្រអប់ទិញ3នៅសល់ត្រឹមតែ$70កាហ្វេសុខភាព $15ក្នុង1ប្រអប់ទិញ5ប្រអប់ថែមជូន1ប្រអប់តែបៃតងសុខភាព $15ក្នុង1ប្រអប់ទិញ5ថែមជូន1ប្រអប់ផលិតដោយលោកគ្រូឱសថបុរាណចំនួនទី8នៃមជ្ឈមណ្ឌលជាតិស្រាវជ្រាវវិទ្យាសាស្ត្របុរាណក្រសួងសុខាភិបាលមានការអនុញ្ញាតបើកអគារលោកឱសថបុរាណត្រឹមត្រូវនិងសិទ្ធិផ្សព្វផ្សាយតាមច្បាប់គ្រប់គ្រាន់